រត់ហើយហើយហើយថៃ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 មិនរត់ ចាំទេ ចាំចាំ ចាសួស្តីបងប្អូនអឺកូនឆ្កែនេះខ្ញុំចំបានតែ4ថ្ងៃណាបងប្អូនហើយអឺអ្នកគាត់អឺចង់បានអញ្ចឹងខ្ញុំឲ្យគាត់ទៅហើយល្ងាចមិញខ្ញុំទៅចូលរួមកម្មវិធីខូបអឺចម្រើនបជនអញ្ចឹងទៅក៏បានឃើញកូនឆ្កែហ្នឹងវានៅចាំខ្ញុំហ៎បងប្អូនវាមកលេងជាមួយយើងរហូតអូយស្រឡាញ់មែនតែនវាចេះណាបងប្អូន យំម៉េច ដើរសួរគ្រប់ភ្ញៀវទៅស្វាគមន៍គ្រប់ភ្ញៀវហ្មងមិនថាទាំងខ្ញុំទេអ្នកផ្សេងក៏វាទៅដែរគ្រាន់ថាទៅហើយវាត្រឡប់មកយើងវិញអញ្ចឹងណាហើយទៅគ្រប់មនុស្សហ្មងស្វាគមន៍គ្រប់មនុស្សដូចខ្លួនឯងម្ចាស់ផ្ទះអញ្ចឹងណា ហើយទៅនៅជាមួយអ្នកហ្នឹងបានមួយអាទិត្យហើយហើយមើលទៅគេមានសុខភាពល្អហើយគេថ្លោះជាងមុនគេធាត់គេធំជាងមុនណាលើកទៅឡើងធ្ងន់ហ្មងអញ្ចឹងមិនថាសត្វណាអញ្ចឹងមួយថ្ងៃវាចាំយើងមួយជីវិតអញ្ចឹងណា។